សៀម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  ហីសៀមចៃអានេះមិនហៅអញសៀមចឹងអញចោលមិនសួរអាហ្នឹងតិចមកហេចៃមិនហៅអញសៀមចឹងអញចោលហើយហៅចោលចោលមកហើយហៅសៀមទៅអី ហើយមកហៅសៀមមិនឲ្យតែអ្នកលួចគេឆក់គេប្លង់គេគេហៅសៀមអីបើអីពួកសៀមអីវាតំណាងឲ្យអ្នកឆក់លួចគេយល់អត់ ហោះយកវិញហ៎អញខ្ពើមយកហ៎បើឯងហៅចោលអញយកបើឯងហៅសៀមអាចយកហើយដល់អញឆ្អប់ពាក្យហ្នឹងអត់មកអានេះសួស្តីបងប្អូនទាំងអស់គ្នាបាទបងប្អូនដែលត្រូវការស្បែកជើងដែលទាន់សម័យហើយតម្លៃសមរម្យអាចប្រមើលនៅស្បែកជើងហាងតុលាបានបងប្អូនបាទនៅទល់មុខសាលាជាស៊ីមបាទតាកែវបងប្អូនបាទនៅហាងមានស្បែកជើងម៉ូដអីខ្លះបង អឺប្រភេទស្បែកជើង បាទ មានច្រើនសេរីខ្លាំងមែនទេមិនថាស្បែកជើងហាមភីណាពេត្រូ អូ បែកជើងប៉ាតាបែកជើងប៊ូបែកជើងពាក់តែញ៉ាំការកម្មវិធីកតាបយល់ទៅមានច្រើនហ្មង អូ ចង់បានមួយណាក៏បានដែរ បាទបាទបាទហើយតម្លៃមានមានតម្លៃប៉ុន្មានបង តម្លៃចាប់ពី5ហើយចាប់តម្លៃគឺចាប់ពី5ដុល្លារឡើងយល់ទៅបងប្អូនយើងមានតែ5ដុល្លារឡើងអាចមកទិញបែកជើងពាក់បាននៅហាងខ្ញុំ OK បាទ មានគ្រប់ម៉ូដ បងប្អូនគឺតម្លៃគឺធូរមែនទែនបងប្អូនចាប់ពី5ដុល្លារឡើងបងប្អូនណាបាទស្បែកជើងគឺស្អាតមែនទែនបងប្អូននៅពីខាងក្រោយខ្ញុំបងប្អូនអាចមកមើលនៅហាងផ្ទាល់បានបាទ សម្រាប់បងប្អូនអ្នកតកៅមកហាងផ្ទាល់បាន បាទ OK មកជួប idol អរគុណ bye bye. បាទ។